បាទលោកសូមក្រាបថ្វាយបង្គំចំពោះប្រធានរដ្ឋាភិបាលសូមជម្រាបសួរលោកស្រីនិងកញ្ញាអំឡោកពុទ្ធបរិស័ទសប្បុរសជនដែលបានអញ្ជើញមកចូលរួមនៅក្នុងពិធីបុណ្យគូគម្រប់30ឆ្នាំនៃសមាគមការពារវប្បធម៌និងអរិយធម៌ខ្មែរនៅទីក្រុងវត្តមកស័យថ្ងៃនេះជាថ្ងៃប្រកបដោយភាពអធិកអធមអ្នកខត្តលិកព្រះត្រៃណែងដែលបានវត្តមាននៃព្រះសង្ឃនៅពុទ្ធបរិស័ទទីថ្ងៃបានមករួមក្នុងពិធីនេះជាពិសេសព្រះសង្ឃរបស់យើងមានចំនួនដល់ទៅ32ព្រះអង្គ